បាទសួស្តីបងប្អូនអរគ្នាសូមស្វាគមន៍ដល់ចូលមកកាន់ channel របស់ខ្ញុំថ្ងៃនេះខ្ញុំនឹងជជែកជាមួយអ្នកនរគ្នានៅរឿង2ទី1គឺអ្នកនរគ្នាត្រូវ enable super chat ពីព្រោះ super chat ក៏អាចរកចំណូលឲ្យអ្នកនរគ្នាតាមរយៈការ live ឬក៏ការ premium នៅក្នុង YouTube ផងដែរហើយទី2នោះគឺខ្ញុំនឹងជជែកជាមួយអ្នកទាំងអស់គ្នាអំពី policy ចុងក្រោយរបស់ YouTube នៅថ្ងៃទី27នេះគឺ YouTube នឹងដាក់ Monetize បន្ថែមមកក្នុងវីដេអូរបស់យើងសម្រាប់វីដេអូចាប់ពី8នាទីឡើងទៅកាលពីមុនគឺតើតែវីដេអូ10នាទីទើបមាន micro ad ទើបមាន Monetize នៅពាក់កណ្ដាលវីដេអូប៉ុន្តែនៅថ្ងៃទី27នេះ YouTube នឹង update នៅ system ថ្មីដូច្នេះវីដេអូចាប់ពី8នាទីឡើងទៅគឺអាចមាន micro ad ចំណុចនេះក៏ជាចំណុចដែលធ្វើឲ្យពួកយើងទាំងអស់គ្នាដែលជា creator មានការសប្បាយចិត្តដែរដោយសារតែយើងនឹងទទួលបាននៅចំណូលកាន់តែច្រើនពី YouTube បន្តទៀតបាទច្រើនជាងកាលពីមុនអញ្ចឹងសម្រាប់អ្នកទាំងអស់គ្នាដែលអត់ទាន់ Subscribe Channel របស់ខ្ញុំអាចចុច Subscribe Channel របស់ខ្ញុំដើម្បីទទួលបាននៅគន្លឹះក៏ដូចជាមេរៀនថ្មីៗពាក់ព័ន្ធនឹងការរកលុយ online YouTube Facebook ឬនិងបច្ចេកវិទ្យាផ្សេងៗទៀតហើយថ្ងៃនេះមុននឹងចាប់ផ្ដើមខ្ញុំសូមឲ្យអ្នកទាំងអស់គ្នាមើលវីដេអូរបស់ខ្ញុំឲ្យចប់ចាំ comment ព្រោះខ្ញុំឃើញមាន comment ខ្លះវីដេអូរបស់ខ្ញុំទៅតែផុសបាន2នាទីខ្ញុំឃើញគាត់មាន comment ដាក់ very good វីដេអូហើយប៉ុន្តែដោយ like គឺគាត់អត់ទាន់បានមើលវីដេអូរបស់ខ្ញុំទេអញ្ចឹងចាំ10នាទីឬ15នាទីនៅពេលដែលបងប្អូនទាំងអស់គ្នាមើលចប់ឲ្យយល់អំពីអត្ថន័យចាំអ្នកទាំងអស់គ្នា comment ណាជៀសវាងអ្នកទាំងអស់គ្នា comment ទៅ spam channel កាលណា spam channel របស់ខ្ញុំគឺវានឹងអាចប៉ះពាល់ទៅដល់ channel របស់អ្នកទាំងអស់គ្នាដែរណាចំណុចនេះខ្ញុំចង់ឲ្យអ្នកទាំងអស់គ្នាដែលអត់ទាន់បានទទួល Monetize មើលឲ្យហើយទៅថាតើបន្ទាប់ពីអ្នកទាំងអស់គ្នាទទួលបាន Monetize តើអ្នកទាំងអស់គ្នាទទួលបានអត្ថប្រយោជន៍អីខ្លះ Super Chat ហើយនឹងវីដេអូ8នាទីដូច្នេះយើងនឹង say goodbye វីដេអូ10នាទីហើយអញ្ចឹងថ្ងៃណាមួយអ្នកទាំងអស់គ្នានឹងមកដល់កន្លែងនេះដូចខ្ញុំអញ្ចឹងហើយនៅក្នុង YouTube គឺគ្មានអ្នកណាឈ្នះអ្នកណាចាញ់ទេខ្ញុំគ្រាន់តែមកមុនដល់កន្លែងហ្នឹងមុនអ្នកទាំងអស់គ្នាហើយខ្ញុំក៏ចែកម្លែកហើយខ្ញុំក៏បង្ហាញផ្លូវអ្នកនរគ្នាថាធ្វើម៉េចដើម្បីអ្នកនរគ្នាមកដល់កន្លែងហ្នឹងដូចខ្ញុំអញ្ចឹងដែរអញ្ចឹងដើម្បីកុំឲ្យខាតពេលតោះអ្នកនរគ្នាទៅមើលខ្ញុំនឹងបង្ហាញអ្នកនរគ្នានៅក្នុង computer របស់ខ្ញុំតែម្ដងណាបាទឥឡូវនេះយើងមកដល់ computer ហើយអញ្ចឹងដើម្បី enable super chat ហើយ super chat នេះគឺជាចំណូលមួយផ្សេងទៀតណាខ្ញុំសូមជម្រាបអ្នកនរគ្នាក្រៅពីអ្នកនរគ្នាទទួលបាន monetize ដាក់ពាណិជ្ជកម្មនៅលើវីដេអូអ្នកនរគ្នាហើយអ្នកនរគ្នានឹងមាន super chat មួយទៀត super chat នេះគឺជាចំណូលមួយផ្សេងទៀតដែលអាចឲ្យអ្នកនរគ្នាបន្ថែមលើចំណូលនៃ Monetize របស់អ្នកនរគ្នាអញ្ចឹងអ្នកនរគ្នាចាំបាច់ត្រូវតែ enable super chat បាទអញ្ចឹងដើម្បី enable super chat អ្នកនរគ្នាចូលទៅក្នុង channel របស់អ្នកនរគ្នាហើយចូលមកក្នុង YouTube Studio បន្ទាប់មកទៀតអ្នកនរគ្នា scroll មកខាងក្រោមនឹងមានពាក្យថា Monetize បាទចុចពាក្យទៅលើពាក្យ Monetization នេះបាទអ្នកនរគ្នានឹងឃើញគេដាក់ថា super chat ឡើយនេះបាទអ្នកអាចចុចទៅលើពាក្យ super បាទ super chat and super sticker បាទន័យថាអ្នកនរគ្នាអាចឆាតជាមួយនឹង fan របស់អ្នកនរគ្នាអ្នកគាត់ក៏អាច send sticker បាទ sticker ស្អាតមកអ្នកនរគ្នាអញ្ចឹងដើម្បីប្រើប្រាស់នៅ super chat និង super sticker បានលុះត្រាអ្នកនរគ្នាចាប់ផ្ដើម enable វាបាទគឺ start កន្លែងនេះគឺ agreement បាទ agreement នេះគឺយកមិញខ្ញុំបានអានអស់ហើយចាំខ្ញុំមានពេលខ្ញុំនឹងពន្យល់អ្នកនរគ្នាបើអ្នកនរគ្នាមានពេលអ្នកនរគ្នាអានទៅគឺសុទ្ធតែជាលក្ខខណ្ឌនៅក្នុងការប្រើប្រាស់ chat ណាបាទអ្នកនរគ្នា scroll មកអាននីមួយមកបាទអត្ថន័យបែបណាលក្ខខណ្ឌអីខ្លះដែលយើងត្រូវធ្វើអ្នកនរគ្នា scroll មកហើយអានទៅណាបាទដល់ខាងក្រោមកន្លែងនេះអ្នកនរគ្នាវាយឈ្មោះអ្នកនរគ្នាបាទ full name ណា full name កន្លែងហ្នឹងគឺ require ដាច់ខាតត្រូវតែប្រើណាបាទអញ្ចឹងខ្ញុំបញ្ចូលមកហើយកន្លែងនេះគឺអ្នកនរគ្នាដាក់ emailសូមបញ្ជាក់ណាកុំឲ្យខុសក
កន្លែងនេះអ្នកនរគ្នា tick មកបាទចឹងក្រោយពីអ្នកនរគ្នា tick កន្លែងហ្នឹងហើយអ្នកនរគ្នាចុចទៅលើពាក្យ accept បាទនោះយើងឃើញថា super chat ចាប់ផ្ដើម enable ប្រើបានហើយណាបើសិនជាមានអ្នកបង់លុយមានអ្នក pay លុយអីនឹងចេញកន្លែងនេះ super chat sticker activity កន្លែងហ្នឹងណាប្រមាណដុល្លារជា support របស់គាត់សម្រាប់អ្នកនរគ្នាអូខេក្រោយពី enable super chat ហើយយើងត្រឡប់ទៅមើល overview វិញបាទកន្លែងនេះគឺគេដាក់ថាដើម្បីជួយឲ្យអ្នកទាំងអស់គ្នាកាន់តែមានចំណូលបន្ថែមទៀតយើងបាទ YouTube បាន update នៅ mid roll ថ្មីបាទនៅ policy ថ្មីសម្រាប់ដាក់ពាណិជ្ជកម្មនៅចំកណ្ដាលវីដេអូដូច្នេះយើងអាចផ្លាស់ប្ដូរនៅវីដេអូនេះនៅថ្ងៃទី27តទៅអញ្ចឹងដើម្បីឲ្យយើងឯកភាពជាមួយនឹង YouTube កន្លែងនេះអ្នកនរគ្នាចុចទៅលើ action ចុចទៅលើពាក្យ open preference បាទសម្រាប់អ្នកដែលទទួលបាន monetize ថ្មីគឺចាប់ផ្ដើមធ្វើមកណាបាទកន្លែងនេះ I want to increase monetize potential with mid-roll automatic បាទកន្លែងហ្នឹងខ្ញុំលើកទឹកចិត្តអ្នកនរគ្នាយក automatic មកចាប់ពីថ្ងៃទី27ខែនេះទៅបាទគឺគ្រប់វីដេអូរបស់យើងដែល8នាទីធម្មតាពីមុនមកអត់មាន mid-roll ad ទេអត់មានពាណិជ្ជកម្មនៅកណ្ដាលទេមានតែដើមមកចុងអញ្ចឹងចាប់ពីថ្ងៃ27ទៅគឺមានពាណិជ្ជកម្មនៅកណ្ដាលហើយវីដេអូចាប់ពី20នាទីឡើងទៅណាបាទអញ្ចឹងកន្លែងនេះអ្នកនរគ្នាចុចទៅលើពាក្យ save បាទនោះបានបញ្ជាក់ថាគ្រប់វីដេអូរបស់អ្នកទាំងអស់គ្នានឹងត្រូវបាន apply នៅថ្ងៃទី27រាល់វីដេអូទាំង lain ណាដែលមានរយៈពេល20នាទីបាទមានរយៈពេលរាល់វីដេអូទាំង lain ណាដែលមានរយៈពេលចាប់ពី8នាទីឡើងទៅបាទអញ្ចឹងអ្នកនរគ្នាទៅមើលបើសិនជាវីដេអូរបស់ខ្ញុំមានវីដេអូណាដែលមាន8នាទីកាលពីមុនអត់មាន mid-roll ad ទេអត់មាន mid-roll ad ទេអ្នកនរគ្នាអាចចូលទៅមើលកន្លែង sign monetization នេះអ្នកនរគ្នាឃើញកន្លែងនេះឃើញកន្លែង during video ទេគឺអត់មាន mid-roll ad ទេយើង tick អត់បានទេកន្លែងហ្នឹងអត់ឲ្យយើង tick ទេតោះនេះទាំងអស់គ្នាដោយសារតែវាដាក់ថាវីដេអូដែលវែងជាង10នាទីទើបអាចមាន mid-roll ad កន្លែងហ្នឹងប៉ុន្តែចាប់ពីថ្ងៃទី27ទៅវីដេអូរបស់ខ្ញុំនេះខ្ញុំអាចចូលមកខ្ញុំ tick បានសឹងតែខ្ញុំមិនបាច់ tick បានទេដោយសារមិញនេះខ្ញុំបានយកអូតូហើយបាទចាប់ពីថ្ងៃទី27ទៅគឺ automatic អញ្ចឹងអ្នកនរគ្នា back ទៅវិញទៅមើលវីដេអូរបស់ខ្ញុំដែលមានប្រវែង10នាទីនេះអ្នកនរគ្នាទៅមើលឃើញកន្លែងនេះខ្ញុំអាចដាក់បានណាដោយសារតែវីដេអូរបស់ខ្ញុំមានប្រវែងចាប់ពី10នាទីឡើងទៅអញ្ចឹងថ្ងៃនេះខ្ញុំបានបង្ហាញអ្នកនរគ្នាហើយរបៀបនៅក្នុងការកំណត់ automatic mid-roll ad ហើយសូមអបអរសាទរដែល YouTube បាន update policy ថ្មីធ្វើឲ្យយើងដែលជា creator កាន់តែទទួលបាននៅអត្ថប្រយោជន៍បន្ថែមទៀតទៅលើវីដេអូរបស់យើងទៅលើ channel របស់យើងបាទចំណុចមួយទៀតដែរដែលជាអត្ថប្រយោជន៍ដែលដើម្បីឲ្យបងប្អូនទទួលបាននៅចំណូលច្រើនពី monetize ពេលបងប្អូន upload វីដេអូទៅសូមបងប្អូនយក unlist បាទសូមបងប្អូននេះបាទបងប្អូនឃើញហើយនៅក្នុងហ្នឹងគឺសូមបងប្អូនយក unlist ណាឲ្យដើម្បីឲ្យ checking សិនណាឲ្យ checking ឃើញថាតើវីដេអូរបស់បងប្អូន on ហើយនៅណាសូមបងប្អូនកុំទាន់upload ណាកុំទាន់ upload ឲ្យសោះកុំទាន់ public បាទដូចវីដេអូរបស់ខ្ញុំនេះគឺខ្ញុំយក unlist ណាខ្ញុំលើកទឹកចិត្តបងប្អូនយក unlist ណាអ្នកគ្នាហើយបន្ទាប់មកទៀតបន្ទាប់ពី15នាទីបងប្អូនចុចលើ refresh ទៅបាទបន្ទាប់ពីបងប្អូនចុចលើ refresh បើសិនបើនៅ checking ទៀតសូមនៅបន្តអញ្ចឹងបងប្អូននៅចាំតតែកន្លែងហ្នឹងគឺ pending ហ្នឹងគឺណាន់ណាចេញណាន់មកហើយ monetization ហ្នឹងគឺ on បាទអញ្ចឹងបងប្អូន refresh មកដើម្បីមើលភាសាទៀតបាទអញ្ចឹងឃើញ monetize on នៅពេលដែល monetize on ចាំបងប្អូនកន្លែងហ្នឹងគឺបងប្អូនអាច public បានហើយណាបងប្អូន select មកបងប្អូនយកពាក្យ public បាទហើយបងប្អូនចុចទៅលើពាក្យ public តែម្ដងអញ្ចឹងគឺដើម្បីចំណេញបងប្អូនពេលវីដេអូបងប្អូនចេញទៅគឺ
ដឹងតែទទួលបាន monetize តែម្ដងបាទអញ្ចឹងវីដេអូរបស់ខ្ញុំថ្ងៃនេះមានប៉ុណ្ណឹងអរគុណបងប្អូនទាំងអស់គ្នាដែលតាមដានវីដេអូរបស់ខ្ញុំចាប់ពីចំណុចចាប់ដើមរហូតដល់ទីបញ្ចប់ YouTube តែងតែផ្ដល់ឲ្យ creator ដូចជាពួកយើងនៅគុណតម្លៃនៅអត្ថប្រយោជន៍ដែលស័ក្តិសមហើយនៅចាប់ពីថ្ងៃ27នេះតទៅសង្ឃឹមថាចំណូលពី channel របស់យើងម្នាក់ៗនឹងទទួលបានខ្ពស់ជាងមុនបាទសូមអរគុណបងប្អូនអរគ្នាយើងនឹងជួបគ្នានៅវីដេអូរបស់ខ្ញុំថ្មីបន្តទៀតបាទ